ថ្ងៃនេះខនមកដល់ពីខាវជាមួយគ្រួសារភ្លៀងស្លេងអ៊ូអអ៊ូអមកដែលហេតុតែផ្ទះនៅមុខវត្តស្រាប់ចេះតែឆ្ងល់ថាគេធ្វើអីក្នុងវត្តនេះគិតថាឲ្យតែពេលបុណ្យទៀនម្ដងម្ដងនៅក្នុងវត្តមុខផ្ទះខ្ញុំនឹងគឺគេតែងតែប្រារព្ធកម្មវិធីផ្សេងផ្សេងទីទៅហោហៀខ្លាំងមែនតើមានតាំងពីការបុកអំបុកការលេងចម្បាប់អីចឹងទៅហើយអ្វីដែលកាន់តែពិសេសនឹងគឺការបង្ហាញពីក្បាច់គុនលពកតោរបស់ខ្មែរយើងនឹងឯងទៅពេលខ្ញុំទៅមើលនឹងគឺថាមានការប្រុសសម្បល់ជាហើយសំខាន់គឺថាបងប្អូនប្រជាជនខ្មែរយើងអ្នកស្រុកអ្នកភូមិខ្ញុំនឹងគឺថាទៅច្រើនកុសកមែនតើផ្លែកអីតែខ្ញុំជាមួយបងប្អូនខ្ញុំម៉ែអ្នកនឹងទៅដល់គេចិត្តបិទកម្មវិធីបាត់ថ្ងៃនេះខ្ញុំនឹងឲ្យបងខ្ញុំគ្រប់គ្រងជីវិតខ្ញុំមួយថ្ងៃទៅអីយ៉ាស៊ីផកំពុងតែធ្វើ challenge អីណាចាអញ្ចឹងផឹកមិញនឹងខ្ញុំបានឡើងទៅទីក្រុងភ្នំពេញចាដើម្បីមានការបន្តិចបន្តួចជាមួយគ្រួសារចាអញ្ចឹងកុំឲ្យខកខានទៅដល់ទីនឹងភ្លាមខ្ញុំក៏បានបង្កើត challenge ជាមួយនឹងបងខ្ញុំចៃទៅ challenge នឹងគឺធ្វើឲ្យខ្ញុំទក់សាច់មែនតើដោយសារតែបងខ្ញុំនឹងគឺគាត់បានដៃប្រើខ្ញុំមែនតើចាប្រើតាំងពីដួបាយលៀងចានលាក់នឹងចាអញ្ចឹងវីដេអូ challenge នឹងគុំតែផុសទេឥឡូវយើងខ្ជិល spoil សាច់រឿងច្រើនយើងត្រឡប់មកកាន់ topic យើងចាហើយណាមួយនឹងឥឡូវនឹងគឺដល់រដូវកាលបុណ្យទានហើយអញ្ចឹងអាវីដេអូ challenge នេះយើងទុកគ្នាអញ្ចឹងសិនទៅអីចុំក្មេងស្រីពាក់អាវសវាក្លៀកជាមួយនឹងខោប៉ារ៉ាឈរលើប្រកាន់ដៃវត្តនេះដូចជាក្មួយខ្ញុំហ៎អូថានឹងនឹងម៉ែចាបងប្អូនមើល reaction ខ្លួនខ្ញុំតែប៉ុណ្្នឹងទៅដឹងហើយថាការរៀបចំកម្មវិធីក្នុងវត្តមុខផ្ទះខ្ញុំរដូវកាលបុណ្យអុំទុកនេះគឺពិតជាតាក់ទាញការទស្សនាកំសាន្តរបស់ពួកខ្ញុំក៏ដូចជាអ្នកស្រុកអ្នកភូមិខ្ញុំមែនតើចាអញ្ចឹងដំបូងឡើយនឹងដើរចូលវត្តភ្លាមខ្ញុំក៏បាននាំគ្នាដាក់បច្ច័យចាបច្ច័យកឋិននេះម្នាក់ដូចជា500ទៅដឹងព្រួយ4នាក់អស់2000ចាតិចក្តីច្រើនក្តីយើងមិនសូវខ្វល់ហ្មងទេព្រោះយើងចូលបុណ្យតាមសទ្ធាចាឥឡូវនឹងខ្ញុំចូលទៅដល់ភ្លាមគឺឃើញអ៊ំអ៊ំក៏កំពុងតែអង្គុយលីងបុកផងបុកបុកផងចឹងបងប្អូនណាខ្លះឃើញហើយមានការនឹកកុមារភាពដូចចានិយាយទៅនឹកកុមារភាពហ្នឹងមិនមែនការពីកុមារភាពនេះខ្ញុំទៅលីងបុកអីតែដោយសារតែក្នុងវត្តមុខផ្ទះខ្ញុំហ្នឹងឲ្យតែមានកម្មវិធីជាតិអីផ្សេងផ្សេងគឺគេតែងតែបង្កើតកម្មវិធីជុំគ្នាក្នុងវត្តដោយសារតែការពីទូចទូចហ្នឹងឲ្យតែវត្តមានកម្មវិធីអីគឺខ្ញុំហត់ទៅមើលអស់ចឹងនៅវត្តខ្ញុំក៏ដូចជាគ្រប់វត្តអារាមនានាឲ្យតែពេលបុណ្យអ៊ំទុកអីចឹងគឺគេតែងតែជុំគ្នាដើម្បីលីងបុកដើមបុកជុំគ្នាក៏ដូចជាការទស្សនាការលេងចម្បាប់ឬក៏ការបង្ហាញពីក្បាច់គុនបុកកតោដើម្បីអបអរដល់កម្មវិធីអបអំបុកសុភមង្គលក៏ដូចជាបុណ្យអំទុករបស់ខ្មែរយើងចឹងចាអញ្ចឹងដោយសារតាមអំបុកដែលពួកគាត់ធ្វើនោះវាក្តៅក្តៅរវាតំហើយថ្មីថ្មីដល់ពេលចឹងខ្ញុំណាគឺអត់ទ្រាំមិនបាននឹងការភ្លក់អញ្ចឹងក៏ទៅកេះអ៊ីនៅចិត្តនឹងសូមគាត់ភ្លក់មួយម៉ាត់ទៅបើនិយាយពីរសជាតិវិញគឺថាឲ្យអួយត្មងហើយបងប្អូនជីវិតមានប្រមាណដងអង្គុយមើលកំជ្រួចដុតតបតបភ្នែកអញ្ចឹងចាំបាច់អីទៅដល់មុខវាំងតែមុខផ្ទះយើងនឹងក៏មើលឃើញកំជ្រួចបានច្បាស់ច្បាស់ចានេះហើយគឺគុណសម្បត្តិនៃការមានផ្ទះមុខចានិយាយពីថាមានកម្មវិធីបុណ្យទានបុណ្យភូមិអីម្ដងម្ដងគឺថាដើមមកចាហ៊ានដល់ត្មងអញ្ចឹងបើថាបងប្អូនចំណែនអីលើកផ្ទះមកដាក់មុខវត្តមកចាហើយបើនិយាយពីការលេងចាប់លេងអីនេះគឺយើងឃើញកីឡាករកីឡាការនេះចាកីឡាករយើងនឹងគឺពួកគាត់មានកាយវិការរស់រវើកមែនតើខ្ញុំអត់ដឹងថាលេងច្បាប់នេះគឺលេងមិនអីមិនចេះតែហូរតាមគេចៃទៅដឹងតែថាគេចាប់បោកគ្នាតែប៉ុណ្្នឹងឯងវាថាឈ្នះចាញ់មិនអីមិនអត់ដឹងតែមកនិយាយទៅគឺថាពួកខ្ញុំតស៊ូមែនតើទោះបីជាមើលមិនយល់មើលមិនឃើញក៏នៅតែជីកកជីអីខ្ញុំមិនខំច្អើតលើកទូសាប់ថតផងអីក៏បើក្មួយខ្ញុំវិញអស់ពីអង្គុយលើប្រកាន់ដៃវោះឥឡូវមកអង្គុយលើកបងខ្ញុំម្ដងអញ្ចឹងឥឡូវយើងក៏លេចមកមើលចាគឺការបង្ហាញពីក្បាច់គុណរបស់កតោរបស់ខ្មែរយើងនិយាយទៅពេលហ្នឹងគឺខ្ញុំមើលឲ្យមានអារម្មណ៍ថាវា proud ដែរហើយមានអារម្មណ៍ថា possible ខ្លាំងមែនតើគួបផ្សំជាមួយនឹងភ្លេងខ្មែរគាត់លេងនៅនឹងផ្ទាល់ផ្ទាល់មកអញ្ចឹងនេះក៏ជាផ្នែកមួយយ៉ាងធំក្នុងការចូលរួមគាំទ្រក៏ដូចជាលើកស្ទួយដល់ក្បាច់គុនរបស់កតោខ្មែរយើងដែរបាទចាប់ពីទីតាល់បាទ
ចាំតួនអស់ទៅគឺខ្ញុំនៅមើលកីឡាករនីយើងចាគឺគាត់ទួយទួយតែមើលទៅគឺគាត់និយាយទៅគឺគាត់ស្វាហាប់មែនតើណាលេងច្បាប់ហ្នឹងខ្ញុំឈរអស់សណោចផងអីផងនេះសារក្បាច់ដំបងហ្នឹងវារៀងអស់សណោចបន្តិចវារៀងក្ប្លែងនិយាយទៅស្ដាយមែនតើកម្មវិធីគេគឺនៅមានច្រើនទៀតតែខ្ញុំទៅអត់តាន់និយាយទៅខ្លួនមកពីនោះភ្លាមហ្នឹងហត់សំដៅមកវត្តមកខ្វល់ពាក់អាវអីសក់ក្បាលមិនអត់ខ្វល់អញ្ចឹងខ្ញុំនៅមើលបានពីទូធំដែរក៏មកផ្ទះវិញចឹងនេះសារតែផ្ទះឆ្ងាយពីវត្តខ្លាំងពេកដល់ពេលអញ្ចឹងខ្លាចផ្ទះហត់ចាចាអញ្ចឹងបងប្អូនអំបុកស្ទះប្រខែអំទុកនេះបានទៅណាចាកុំភ្លេចខមមិនតលាក់ខាងក្រោមនឹងមកថាទៅណាទៅណីខ្លះបងញោមណាគឺថាបានទៅចិត្តចិត្តផ្ទះនឹងឯងក៏បានទៅណាឆ្ងាយចាចំណៃមិត្តភ័ក្រញោមនឹងអ្នកខ្លះគេអាប់សៀមរៀបអ្នកខ្លះគេអាប់កំពង់សោមកោះកុងកោះកុងក្រៅអីចឹងទៅកំសត់អីតែញោមណាតែមិនដឹងអាប់ណាគឺអាប់ក្នុងវត្តមុខផ្ទះនឹងឯងតែថាលេងអីបងប្អូនកម្មវិធីក៏ដូចជាសកម្មភាពអញ្ចឹងអញ្ចឹងយើងមិនងាយបានឃើញណាអញ្ចឹងញោមលើកនេះគឺថាថតប្លុកទុកអួតមិត្តភ័ក្រត្មងគ្រាន់តែចង់ផ្ដាំអ្នកបានដើរលេងថាញោមstay home មែនតែ stay home បែបគុណភាពចាចាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងគ្មានអីលើសនឹងទេព្រោះយើង stay home អញ្ចឹងអរគុណសម្រាប់ការទស្សនាហើយក៏ដូចជាជូនពរក្នុងឱកាសបុណ្យអំទុកសិភាប្រខែនេះជូនពរគ្នាយើងចាជួបប្រទេសពុទ្ធពលទាំង4ប្រការមានអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយ